Yo, what's up អ្នកនរនេះជួបបាត់មីស្មីតទៀតហើយគឺដូចថាបាទបាច់ឯងដាក់នេះឲ្យឯងអូខេគឺខ្ញុំខានធ្វើ vlog យូរឥឡូវគឺថ្ងៃហ្នឹងខ្ញុំធ្វើ short vlog មួយគឺ short vlog គឺខ្ញុំទៅជិះមកវីដេអូឯងទៅនិយាយមក So អូខេអេសូមអធិស្ឋានព្រោះមួយថ្ងៃអាទិត្យមុនគឺខ្ញុំបានធ្វើ vlog អញ្ចឹងណាជួបញ៉ែស្រីបាទគឺមានការរវល់តិចតួចតែសាក់ពីដីកស៊ូណូមែនអូខេឥឡូវខ្ញុំតាមផ្លូវទៅជីមហើយចាក់មកសាច់ដុំណាអញ្ចឹងណាបុយប្រូអាអាចចង់មកសាច់ដុំឯងអូខេអញ្ចឹងចាំទៅជប់ជីមអើទៅចាំទៅជប់ជីមអូខេចាំយើងទៅដល់ជីមហើយចាំថាពួកខ្ញុំហាត់អីខ្លះព្រោះថាខ្ញុំមិនដែលជន់ជីមនៅនេះទេបើនៅជីមស្រុកខ្មែរគឺខ្ញុំហាប់ទៅអូខេចាំជួបគ្នាអូខេឥឡូវពួកយើងមកដល់ហើយជីមនេះហើយជីមគេនៅបាន24 hour of fitness ណាដែរ7អូខេគឺនោះម៉ៃណានោះជីមធំហ่ะគេឥឡូវប្រូគាត់បានមកមុនខ្ញុំគឺគាត់ស្គាល់អញ្ចឹងហើយខ្ញុំទៅមកគឺអត់ដែលស្គាល់គេតែបងខ្ញុំគាត់ស្គាល់មុនខ្ញុំហ្នឹងអូខេឥឡូវគឺតោះយើងចុះលើឡានបាល់អង្គីអេចុះ play loop វិញអូខេអូខេឥឡូវគឺនេះជីមនៅខោខ្ញុំអញ្ចឹងចាំមើលនឹងខ្ញុំបានថតអត់ទេព្រោះថាបាយខ្ញុំលួចថតដូចអត់ថតពីអ្នកបងប្អូនខ្ញុំទេព្រោះថានៅក្នុងនឹងអញ្ចឹងហើយថតជាប់ពួកគេអញ្ចឹងគេអត់ឲ្យថតអញ្ចឹងគាត់ជាប់ពួកថតគេអញ្ចឹងគេថាអញ្ចឹងអូខេខ្យល់ខាំឯងសូតោះយើងចូលដល់នេះយ៉ាងហេមិនដែរមិនដែរអូខេឥឡូវដុំធំឯងសូហើយចាំមិញមកបបខ្ញុំថតកើតចាំខ្ញុំថតអូខេតោះអូខេកាឡើយវិញខ្ញុំមានបងប្អូននៅអីនេះមើលជើងសាច់នោះធ្វើអើអូបាទបងថាឡើយមិនមែនបុសក់នេះអូខេខ្ញុំឃើញឥឡូវយ៉ាអញ្ចឹងពួកខ្ញុំពាក់បងប្អូនបងខ្ញុំគាត់ខ្ញុំអត់ដូរទេពួកខ្ញុំពាក់ប៉ុណ្្នឹងគេខ្ញុំពាក់តែកៅប៉ុណ្្នឹងបានតែខ្ញុំដោះតែអើធំចឹងហ្នឹងអញ្ចឹងខ្ញុំហាត់ហើយគេប្រោពុងតែព្រះបានរៀបអីយ៉ាងតាក់ចូលក្នុងតាហើយបងប្អូនបាទខ្ញុំបានថតចាំខ្ញុំប្រាប់ថាខ្ញុំបាញ់ខ្ញុំនឹងថតឲ្យមើលព្រោះថាមិញមនុស្សច្រើនណាស់ចូលនៅក្រៅមិញអញ្ចឹងយ៉ាអូខេកាឥឡូវគឺមិញគឺបងខ្ញុំមកតាមសិននោះគឺផែជាបានថាជាម៉ាកាឡូហើយឥឡូវវាយើងថ្លង់បាត់ចម្រៀងនេះព្រោះថាឥឡូវខ្ញុំចាំលើនេះហើយយកអត់លើឯងមកទៅតែឥឡូវខំយើងចិត្តតិចព្រោះថាឥឡូវជិះថ្ងៃទី1គឺបងអាប់មិញគឺខ្ញុំរត់អាមសិននោះចាំមើលនេះអាមសិនហ្នឹងអាមសិនគេពុករត់មិញហើយខ្ញុំខានទៅជិះម៉ែអឡានខានទៅជីមតាំងមកអូស្ត្រាលីហើយហាត់នៅខ្មែរណាស់តែឥឡូវខានហាត់យូរឥឡូវចង់បានសាច់វិញអត់ពោះថាអូខេពោះថាចង់បានសាច់ចឹងណាហើយចង់បានកម្លាំងជើងចឹងថ្ងៃហ្នឹងមកជីមមុនដំបូង first day គេចាំមើលនេះមើលពោះថាបត់ជំនៀងឥឡូវក៏លើហើយនៅក្នុងនេះមនុស្សក៏ច្រើនថ្ងៃថតវីដេអូទៅជាប់គេថតអីយ៉ាងពួកគេគុំហាត់ប្រាណចឹងយ៉ាងច្បាប់នៅអូស្ត្រាលីយ៉ាងគឺចាំមើលផាជាស្ងាត់លើតែខ្ញុំថតថាបងខ្ញុំមិននឹងខ្ញុំធ្វើអីចឹងតែឥឡូវបងខ្ញុំគាត់ទៅលើកដៃលើកអីបាត់ចឹងចាំមើលពួកខ្ញុំធ្វើទាំងអស់គ្នាវាអត់ទៅណោះអត់បានរត់ទេចាំរត់ក្នុងវីដេអូនេះតែនរនេះបងប្អូនហើយចឹងហើយឥឡូវខ្ញុំពងថតទូរស័ព្ទបងខ្ញុំឯងព្រោះថា
căn camera thông pe chẳng tới cái mơ một cục kia mình có căn mốc chuẩn đi thứ sẽ nhận đi nguyên đẹp của miền mến chẳng tới ok hãy nằm mũi xong mà chỉ biểu chẳng tới ok mình đưa trở này à thế thì xin chào chẳng ai ok chẳng mơ thả phụ dân thời tiệt ok ok guys là cứ ngồi nhằm hạt chim nó khỏi đó cứ hạt bán trở mà tên hay dùa block nắng ở cứ khay của từ xa mà nơi chán về đôi nhâm hẹp chân tăng pi để bầu cứ mà nơi chán nhâm gò hiền thót hai khay chọn một kê dẫn tới dạ thay thằng khăn ngày nắng cứ phơi phơi day cho chim đôi nhâm cứ ba chán đấy à cứ xăm mà pu lá lơ à lúc xa xa bờ lỗ chân tới dạ bàn tập rồi cái chặt tổ phật má ok chăm chả là hot pe, tôi chạm phai cho mà máu tiết, vậy nhưng mà năm lần tôi tia ta là ư nhưng phai cho thoát xăm neo rồi bỏ ok, đi, push, squeeze, dư dư, lẹ mo dư dư, thẳng thẳng đó. โอเคเนี่ยเราไปบองยังไงเคียนเฮ้ยปุ่งโทรศัพท์บองยังไงนะมือผมเนี่ยเราบอกว่าไม่ไปชิปเพลินเพลินไล่ปูนานนี่เดือนนัดปูเพลินน่ะเลยโอเคเออมือฉาดนะโอเคมือแบบอ๋อมือยังไงโอเคเนี่ยโอเคเนี่ยเนาะเนี่ยเราคือเหมือนคือปูยังจริงเป็นจริงเป็นไงเคยบาดมวยปีนี้บองปอปีนี้บองปอยมคือหลังนี้ยังแบบให้คือไล่เหมือนเต้นปูทายังคานเธอไปต่อยู่ยังเต้นตัวซายังแบบปีมันเดือบบองจังให้ให้จะสมกันก็สมอาภัยโตได้ว่าคือเงยใหญ่เหมือนเต้นปูทายังไม่ไมโครโ
Nên cái thơi nó khuya nó là khác. Cóp cái cóp cái à đấy. Ê, thôi cái thôi, còn cặp cái giống này, cái cặp cóp cái. Ờ, chạm lên thêm. Ok, tất cả các nhìn vlog này, ưu nhìn phải là clay ắt rơi miền này tê mới tới khi họ xây bắt được việc này bộ tha anh ấy cứ tê phò phò nhom chỉ muốn là bốn yeah ok các bạn chụp lại về với you ba Mike Smith Ronald Smoke peace out see you next vlog ok peace out ah bữa nay nó nên cho nhom thứ ấy yeah comment below này khang khẩu ok see you.